បាទសូមគោរពនិងសូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះខ្ញុំចូលមកធ្វើការបង្ហាញបន្តនៅលទ្ធផលបាទដែលខ្ញុំបានដាក់បង្ហាញបងប្អូនទាំងអស់គ្នាក៏ដូចជាលទ្ធផលដែលបានចេញណាបាទអញ្ចឹងនៅក្នុងថ្ងៃនេះលទ្ធផលដែលចេញគឺ33សម្រាប់ប៉ុស្តិ៍ A ហើយប៉ុស្តិ៍ B 09ប៉ុស្តិ៍ C 79និងប៉ុស្តិ៍ D បាទគឺ09ហើយលេខ ABCD បាទដែលខ្ញុំបានឲ្យគឺ35 5807វាចេញ09ទេ09 2ប៉ុស្តិ៍ហើយ35វាចេញ33បងប្អូនហើយទាក់ទងទៅនឹងហូបាទគឺចេញ08បាទហើយលេខដែលខ្ញុំបានដាក់គឺ73 03 07វាចេញលេខគូហើយវាចេញខុសមួយលេខបងប្អូនវាឡើងមួយលេខអញ្ចឹងនៅក្នុងថ្ងៃនេះបាទខ្ញុំមាននៅលទ្ធផលបន្តបាទដើម្បីធ្វើការបង្ហាញដាក់បង្ហាញបងប្អូនទាំងអស់គ្នាបន្តទៀតសម្រាប់ធ្វើការផ្ទៀងផ្ទាត់បាទអញ្ចឹងនៅក្នុងវីដេអូមួយនេះបើសិនបើបងប្អូនចូលចិត្តបាទកុំភ្លេចជួយចុច Subscribe បាទនិងជួយចុច Like បាទម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្តទៀតដោយសារតែថ្ងៃនេះគឺមានសំឡេងរំខានច្រើនដែរខ្ញុំគិតថាវាអត់អីទេហើយមេឃក៏ងឹតដែរបាទអញ្ចឹងឥឡូវនេះគឺម៉ោង6:38នាទីឥឡូវលទ្ធផលដែលខ្ញុំបានធ្វើការគឺខ្ញុំបានដកស្រង់រួចហើយហើយអ្វីដែលសំខាន់គឺខ្ញុំសូមដាក់ក្តារចុចសិនបាទគឺផ្លាស់ប្ដូរថ្ងៃខែបងប្អូនដោយសារតែនៅក្នុងថ្ងៃនេះគឺយើងធ្វើបន្តទៅគឺសម្រាប់ថ្ងៃទីបាទថ្ងៃទី3បាទនៅកន្លែងនេះណាគឺដាក់តម្រុយឆ្នោតវៀតណាម 24H ថ្ងៃទី3ខែ5 2026ហើយតម្រុយនេះក៏ខ្ញុំបានលុបចេញដាក់នៅតម្រុយថ្មីបន្តបាទអញ្ចឹងបងប្អូនកុំភ្លេចជួយចុច Subscribe បាទដើម្បីធ្វើការតាមដាននៅក្នុងវីដេអូមួយអ្នកមួយផងបាទបាទលទ្ធផលដែលខ្ញុំមានបច្ចុប្បន្ននេះមិនមែនបច្ចុប្បន្នទេបាទគឺផ្អែកទៅលើលទ្ធផលថ្មីដូចគ្នាគឺខ្ញុំមាន88 56និង98សម្រាប់ ABCD ណាបាទ88 56បងប្អូនបាទ88 56បាទបាទ88 56ហើយនឹង98បាទតែត្បិតតែវារាងញញ៉ៃតិចបាទដោយសារតែក្តារចុចវាលោតចុះលោតឡើងណាវាធ្វើឲ្យអក្សរហ្នឹងវារត់ឡើងលើក៏ប៉ុន្តែអត់អីទេបាទខ្ញុំគិតថាវាងាយស្រួលដែរបាទអញ្ចឹង ABCD បាទថ្ងៃទី3បាទខែ5បងប្អូនម៉ោង4:30នាទីគឺខ្ញុំមាន88 56និង98បាទហើយរបៀបនៃការកំសាន្តដូចបងប្អូនបានឃើញអញ្ចឹងគឺយើងកំសាន្តតិចតួចឬក៏រងត្រឡប់តិចតួចអីចឹងទៅបាទសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូបាទក៏ដូចជាតម្រុយមួយនេះកុំភ្លេចជួយចុច Subscribe បាទដើម្បីធ្វើការតាមដានម្នាក់មួយផងហើយលទ្ធផលបន្តគឺហូរម្ដងបាទចំនួន3 45 56ដូចគ្នាបងប្អូនបាទអញ្ចឹងគឺមាន45 56បាទមួយទៀតនោះគឺបាទ55បាទអធិស្ឋានគឺ45 56 55បងប្អូនបាទអញ្ចឹងរបៀបនៃការដាក់វីដេអូបង្ហាញគឺខ្ញុំធ្វើជាលក្ខណៈដេកបងប្អូនបាទដោយសារតែខ្ញុំប្រើទូរស័ព្ទណាងាយស្រួលនៅក្នុងការតាមដានងាយស្រួលនៅក្នុងការប្រើបាទដោយសារតែការដាក់ធ្វើប្តីទៅវាតូចខ្លាំងពេកបាទវាបើសិនជាយើងកាត់ទម្រង់ជា YouTube ណាអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញបញ្ចូលបែបនេះដើម្បីទី1គឺងាយស្រួលបង្ហាញលទ្ធផលដែលខ្ញុំយកមកបាទពី YouTube ដែរហើយទី2ខ្ញុំដាក់ល្វែងនៅខាងក្រោមនេះអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តបាទហើយថ្ងៃនេះអាចមានសំឡេងរំខានខ្លះៗបងប្អូនអញ្ចឹងតម្រុយមួយនេះគឺសម្រាប់ម៉ោង4:30នាទីបាទគឺមាន ABCD ម៉ោង4:30នាទីគឺមាន88 56និង98បាទអីសម្រាប់ហូបាទម៉ោង4:30នាទីដូចគ្នាបាទ45 56និង55បាទអញ្ចឹងបើសិនជាបងប្អូនចូលចិត្តនៅក្នុងវីដេអូមួយនេះកុំភ្លេចជួយចុច Subscribe បាទនិងជួយចុច Like បាទម្នាក់មួយផងសូមអរគុណសម្រាប់ការតាមដាននិងសូមគោរពលា